Hello សួស្តីអ្នកទាំងអស់គ្នាចាអូខេថ្ងៃនេះយើងមកជួបគ្នាជាមួយនឹងក្រុមលៀបសម្រក់ណាអឺថ្ងៃមុនហ្នឹងខ្ញុំថតខ្ញុំភ្លេចឲ្យមើលប្រអប់ដបពីខាងក្នុងចានេះភ្លេចឲ្យមើលដបនេះគឺខ្ញុំគ្រាន់តែថតតែហើយចង់និយាយថាខ្ញុំថតទាំងប្រអប់របស់វាខ្ញុំអត់បានឲ្យមើលខាងក្នុងអូខេឥឡូវនេះគឺឲ្យមើលខាងក្នុងណាចាដបរបស់វាគឺបែបនេះចាហើយពណ៌ដបបែបម៉េចសាច់ក្រែមខាងក្នុងគឺអញ្ចឹងដូចគ្នាឥឡូវថតណាពណ៌ដបគឺពណ៌ធ្រួយចេកសាច់ក្រែមរបស់វាក៏ធ្រួយចេកដែរចានេះអានេះរបស់ខ្ញុំប្រើចានេះញ៉េសាច់ក្រែមរបស់វាគឺធ្រួយចេកខ្ញុំច្បាច់ចេញមកណានេះចាហើយដូចខ្ញុំប្រាប់អញ្ចឹងលាបកន្លែងណាស្រក់កន្លែងហ្នឹងលាបដើមដៃស្រក់ដើមដៃលាបក្បាលពោះស្រក់ក្បាលពោះលាបកផ្លូវស្រក់កផ្លូវសម្រាប់អ្នកដែលគាត់អត់ចង់ញ៉ាំថ្នាំសម្រក់សម្រាប់គាត់អ្នកដែលគាត់អត់ចង់ញ៉ាំថ្នាំសម្រក់គាត់ចង់ទៅស្រក់ទៅខ្លាញ់ឧទាហរណ៍ថាដើមដៃគាត់ធំនេះដើមដៃគាត់កន្លែងនេះធំអញ្ចឹងយើងលាបតែដើមដៃមកបានហើយចាគាត់មានក្បាលពោះនេះមានក្បាលពោះអញ្ចឹងយើងលាបទៅលើក្បាលពោះយើងមកបានហើយខ្ញុំក៏មានដែរក្បាលពោះតែគាត់ថាខ្ញុំវាមិនសូវមានខ្លាំងនេះហ្នឹងហើយអញ្ចឹងគាត់ថាពេលដែលយើងពាក់ជាមួយនឹងរូបរាងរឹបពាក់ជាមួយនឹងក្អាយរាងរឹបតែរាងចេញតិចតួចហើយចាអញ្ចឹងសម្រាប់អ្នកដែលគាត់ចង់ស្រក់ក្បាលពោះហ្នឹងក៏គាត់តែច្បាច់ដាក់នឹងដៃហើយយើងយកមកលាបម៉ាសាលើក្បាលពោះរបស់យើងមកហាក់អត់សឹកដែរទេអត់សឹកដែរទេជាមួយគ្រីមនេះហើយក្លិនក៏ក្អោបទៀតក្លិនក្អោបក្លិនឈ្ងុយមិនបាច់ភ័យថាអូក្លិនស្អុយក្លិនអីពេលដែលយើងលាបហើយយើងដើរចិត្តគេចេះក្លិនចេះអីទៅលើគេណូណូគឺអត់មាននេះចាក្លិនគឺក្អោបព្រោះវាជាប្រភេទលេណាវាជាប្រភេទលេបុរិសាតែអតិជនរបស់ខ្ញុំមិនសមវិញគាត់ឆាតមកគាត់សុំមើលដបខាងក្នុងទឹកខ្ញុំដឹកឃើញថាអូថតថ្ងៃមុនហ្នឹងភ្លេចអោយបរិហារដបអីគេឃើញអញ្ចឹងណាហ្នឹងហើយគាត់នៃថតបរិហារតែខាងក្រៅនេះហ្នឹងគេបរិហារតែអញ្ចឹងហ្នឹងដល់ពេលអញ្ចឹងគេដឹងថាដបខាងក្នុងវាបែបម៉េចចាឥឡូវនេះណានេះគឺខ្ញុំបង្ហាញដបឲ្យហើយសាច់ក្រែមចាអូខេហើយដូចប្រាប់អញ្ចឹងណាសម្រាប់អ្នកដែលគាត់ចង់បានដើមដៃនេះព្រោះអ្នកខ្លះគាត់ថតអត់ស្មើទេគាត់ថតអត់ស្មើទេដើមដៃគាត់នឹងធំបាពោះគាត់នឹងធំសាច់តាគៀគាត់ខាងក្រោយនេះចារៀងសាច់រៀងប៉ោងរៀងធំអីចឹងគឺអាចលៀបបានគ្រប់កន្លែងគាត់ចង់ស្រក់ណាយើងចង់ស្រក់កន្លែងហ្នឹងយើងលៀបដៃហ្នឹងមកយើងចង់ស្រក់បាពោះយើងលៀបលើបាពោះយើងហ្នឹងមកចាហើយផលិតផលនេះល្អប្រើហេតុអីបងខ្ញុំថាល្អប្រើពួកខ្ញុំរូបរាងខ្ញុំក៏អត់ស្មើដែរពីក្បាលដល់ចុងជើងកពីងកប៉ោងពីងប៉ោងហ្នឹងឯងជួនកាយដើមដៃធំបាពោះរៀងធំអីចឹងទៅព្រោះបើយើងញ៉ាំថ្នាំសម្រក់វិស្រក់ម្ដងជួនកាលវិស្រក់ទាំងអស់ពេលខ្លះហើយអត់ទទួលបានប្រសិទ្ធភាពទៀតហើយអ្វីដែលសំខាន់គឺប៉ះពាល់សុខភាពទៀតតែបើយើងប្រើពពួកលេពពួកគ្រីមលាបអីចឹងវាអត់ប៉ះពាល់ដល់សុខភាពរបស់យើងទេព្រោះហេតុអីយើងលាបតែខាងក្រៅទេណាយើងលាបតែលើស្បែកយើងខាងក្រៅបាពោះយើងខាងក្រៅទេអញ្ចឹងអត់មានប៉ះពាល់សុខភាពយើងទេហើយអ្វីដែលសំខាន់គ្រីមខ្លះធំក្លិនស្អុយធំក្លិនស្អុយហើយក្រៅខ្លាំងតែគ្រីមនេះធំក្លិនក្អូបហើយអត់សូវក្តៅទេចាហើយដូចប្រាប់ចឹងណាប្រម៉ូសិនគឺមានតែក្នុងខែនេះទេតែផុតពីខែនេះគឺចាប់ប្រម៉ូសិនដូចគ្នាចាហើយនៅក្នុងការកម្មងដែរនេះលេខទូរស័ព្ទ010 6893 9077735256 ពីខ្សែហ្នឹងណាចង់ដឹងព័ត៌មានផ្សេងៗទៀតគឺអាចអ៊ីនបុកមកសួរខ្ញុំបានចាបាយបាយ